ហ៊ុនសែនចាប់ពីថ្ងៃនេះទៅក្បាច់ចុងក្រោយអត់មានអ្នកជឿគាត់គាត់សម្ដីសាបគាត់ប្រើបារមីផ្លិតឲ្យដើរគ្រប់ខែដែរព្រោះបើសិនជាមានការរៀបចំដោយហ៊ុនសែនណាហ៊ុនសែននឹងឲ្យបញ្ជាទៅចង្វាយខែគុក25 26ខែក្រុមទាំងអស់ឯនិមន្តចេញលិខិតនិមន្តណាបារមីផ្លិតបដិជនចន្ទនីទៅគ្រប់ខេត្តហើយសម្ដែងធម៌ទេសនានិយាយការពារ VCL យកអានឹងទៅប្រសាទប្រជាជនអតិពលកុំឲ្យប្រជាជននឹងខឹងគាត់នេះតែនៅណាប៉ះហ៊ុនសែនអ្នកនឹងស្អុយបងប្អូនឥឡូវជំនាញ2ចំណុចតកតងចន្ទនីទី1បងប្អូនបដិជនចន្ទនីនិមន្តទៅណាមនុស្សតបផ្សាររៀបចំមានបលិសមានអង្គរៈភ្លុកទឹកភ្លុកដីហើយគេអត់ថាបង្កចលាចលខូចសម្បត្តិឆ្លប់សង្គមស្ទះផ្លូវនេះព្រះសង្ឃ2អង្គធម្មយាត្រាតាមផ្លូវគឺគេចាប់ផ្សឹកគេបង្ខំឲ្យផ្ដិតមេដៃគេថាបង្កចលាចលខូចសម្បត្តិឆ្លប់ហ៎អានឹងហើយដែលខ្ញុំនិយាយថាខ្ទប់ប្រជាជនបង្ខំសាសគម្រាមបង្ខំសាសមានន័យថាចាត់ទុកសាសនៅក្នុងប្រទេសកម្ពុជាសិស្សនិស្សិតទាំងអស់ជាសាសគោនេះគឺអត់ឲ្យបង្រៀនមនុស្សឲ្យធ្វើជាបញ្ញវន្តអត់បង្រៀនមនុស្សឲ្យមានចំណេះដឹងសំសុខឲ្យមានការពិចារណាបង្រៀនមនុស្សឲ្យធ្វើជាគោស្រេចអញឲ្យឯងទៅណាបិទឲ្យទៅណាទៅហ្នឹងក៏សួងបិទទៅណាទៅហ្នឹងអានេះមួយមួយទៀតចំណុចដែលខ្ញុំចង់និយាយច្បាស់ហ្នឹងបងប្អូនយើងឃើញអយុត្តិធម៌ក្នុងប្រទេសកម្ពុជាអានឹងឯងដែលខ្ញុំតបទៅក្រុមស្វតតែនៅអយុត្តិធម៌ការស្អប់ទៅធ្វើអយុត្តិធម៌មិនមែនជារឿងជ្រុលនិយមទេចន្ទមនីអាចនិមន្តគ្រប់ហើយមនុស្សច្រើនណែចំណែកព្រះសង្ឃដែលនិមន្តធម្មយាត្រាទៀងទាយុត្តិធម៌អត់មានអ្នកណាទៅចលាចលទេព្រះអង្គដើរដោយអង្គឯងនៅតាមផ្លូវមិនដើរមានជួរនិមន្តសំទុខ្ញុំមិនសូវចេះភាសាសង្ឃទេនិមន្តដោយមានជួរ10អ្នកក៏ដោយ20អ្នកក៏ដោយក៏តែជាងចន្ទមនីដែរហើយដើរតាមគ្រប់ខែផងចុះតែពីភ្នំពេញទៅសៀមរាបពីភ្នំពេញទៅសៀមរាបដើរឆ្លងកាត់ដើរតែផ្លូវមួយទេដើរតែផ្លូវជាតិលេខ5មួយទេណាឬក៏ដូរទៅព្រះជាតិអីមួយទៀតទៅពីសៀមរាបទៅគៀនគូប៉ុន្តែចន្ទមនីដើរពេញខែមានអង្គរមានអ្នកតាពីមានជួររបស់រៀបចំខ្លាំងនេះដោយព្រះមហាក្សត្រអត់ចលាចលអានេះមួយគេហៅថារាំងខ្ទប់ឃើញទេទី2ខ្ញុំនិយាយប្រៀបទៅនឹងចន្ទមនីដដែលទៅព្រំដែនបងប្អូនរងឈុនគាត់ទៅព្រំដែនគាត់ជាប់គុករងឈុនគាត់ជាប់គុករងឯងជាប់គុកទៅព្រំដែនតារងឈុនយើងដែលមិនមែនជាជាមនីដែលមិនមែនជាគណៈបព្វជិជនដែលគេរៀបមិនមែនជាលខោនគេរៀបចំឲ្យតែមើលណាទៅព្រំដែនអត់អីទេមែនទេទៅថ្លែងសារទៅថតបកូលទីច្រឡំទៅធ្វើតាមជាមនីមានអ្នកថាទៅឈរថតបកូលនេះចេញមកវិញបលិសតាមអត់ទាន់ដល់ភ្នំពេញណាសុកខេមរាឃុំគុកមិនមែនគេថាឲ្យតែមើលព្រំដែនរតនៈក្រីមទៅក្រីមទៅណាឲ្យតែមើលក្រៅពីចន្ទមនីជាប់គុកក្រៅទៅពីចន្ទមនីសុកទូចអ្នកទៅព្រំដែនទៅមើលថតបកូលព្រំដែនជាប់គុកទៅអស់អានឹងគឺកើតបំភាក់ប្រជាជនមួយទៀតខ្ញុំប្រៀបធៀបឈ្មោះចំចំនេះគ្នាដូចជាបដិជនបុត្របន្ទិញនេះហើយនឹងបដិជនចន្ទមនីបុត្របន្ទិញចូលព្រៃការពារបរិស្ថានគេចាប់បងប្អូនអាញាធរចាប់ដាក់អស់សម្លុតគម្រាមកំហែងរហូតទៅនៅស្រុកខ្មែរបានធ្លាក់ទៅដល់អាមេរិកហើយយើងសួរតើបុត្របន្ទិញនឹងក៏ចូលទៅកាប់